ទីក្រុងនៅយប់នេះខ្ញុំសូមលើកយករឿងករណីទំនាស់ដីធ្លីនៅខេត្តព្រះសីហនុយកមកនិយាយបន្តពីប្រជាពលរដ្ឋរងគ្រោះដោយសារដីធ្លីគឺត្រូវបានគេចាប់ដាក់ពន្ធនាគារជាង1ខែហើយមានជំងឺរ៉ាំរ៉ៃទៀតតែត្រូវបានគេអត់ដោះលែងទេគឺគេដាក់ឃុំខ្លួនរហូត តាមរឿងគឺនៅខែ12ឆ្នាំ2018គឺលោកយាយខាត់កំលៀងអាយុ69ឆ្នាំហើយជាម្ចាស់កម្មសិទ្ធិនៅលើដី2ហិកតាស្ថិតនៅភូមិចំណោតរៀម ឃុំបត្រាងសង្កាត់ព្រៃនប់ខេត្តព្រះសីហនុគាត់បានទិញដីនឹងពីលោកអឹងវលៈស្នងការរងខេត្តព្រះសីហនុរយៈពេល10ឆ្នាំជាងហើយពេលដែលលោកយាយខាត់កំលៀងទិញដីនឹងគឺមានការសញ្ញាទទួលស្គាល់ដឹងឮពីអាជ្ញាធរភូមិឃុំរហូតដល់ច្បាយស្រុក គូផ្លង់បង្ហាញទីតាំងទទួលស្គាល់ដោយអាជ្ញាធរស្រុកហើយក្រោយពីគេដែលគាត់លោកយាយខាត់កំលៀងនឹងទិញដីនឹងទៅគឺគាត់បានដាំដើមមានរយជាងដើមគាត់ធ្វើផ្ទះតូចពីរនៅក្នុងដីនឹងគាត់កាន់កាប់ជាង10ឆ្នាំហើយអត់មានឯកឧត្តមលោកជំទាវលោកឧកញ៉ាណាមករំខានគាត់ទេអត់មានណាមករំខានទេ ឥឡូវនេះស្រាប់តែចុងក្រោយនេះមុននឹងគេចាប់ខ្លួននេះដីរបស់គាត់នឹងត្រូវបានគេលួចយកទៅលក់ឲ្យអ្នកមានលុយមានអំណាចដល់ទៅពេលគាត់ក្នុងនាមជាម្ចាស់ដីឃើញគេឈូសឆាយដីឃើញគេធ្វើអីចឹងស្មានគេធ្វើរំលោភប៉ះលើព្រំដីគាត់គាត់ខំទៅមើលព្រំដីរបស់បកគោឡើងវិញគ្រាន់តែទៅដល់គេចាប់វាយខ្នោះក្រឹប គេចោទថាទៅកាន់កាប់ដីគេដោយខុសច្បាប់បងប្អូនស្ដាប់ឲ្យច្បាស់ណាគាត់ទិញដីនឹង11ឆ្នាំហើយគាត់រស់នៅអាស្រ័យផលលើដីនឹង11ឆ្នាំហើយអត់ដែលមានបញ្ហាទេដល់ទៅពេលគេឈូសដីគាត់គាត់ទៅមើលគេចាប់វាយខ្នោះគាត់ថាគាត់ចូលកាន់កាប់ដីគេខុសច្បាប់ចូលមកខុសច្បាប់11ឆ្នាំមុនមិនក៏មិនចាប់ មកចាប់អី11ឆ្នាំក្រោយមកចាប់អី11ឆ្នាំក្រោយនេះជាចំណុចដែលឲ្យបងប្អូនយើងមើលហើយពិចារណាយើងមិនថាប្លង់គេមានត្រឹមត្រូវឬមិនត្រឹមត្រូវហើយយើងក៏មិនថាប្លង់លោកយាយខាត់កំលៀងនឹងត្រឹមត្រូវឬមិនត្រឹមត្រូវដែរប៉ុន្តែត្រូវតែមានការស៊ើបអង្កេតដោយជំនាញសូរិយោដីច្បាស់លាស់សិន ចាំធ្វើការវិនិច្ឆ័យឬចាំធ្វើការចាប់ខ្លួនមនុស្សហើយគាត់មានតែឆក់ប្លន់គេឯណាគាត់ទិញគាត់មានឯកសារគាត់យកឯកសារទៅបង្ហាញប៉លិសប៉លិសអត់មើលយកឯកសារទៅបង្ហាញដល់ព្រះអញ្ញាព្រះអញ្ញាអត់មើលបង្ហាញចៅក្រមចៅក្រមអត់មើលគេនិយាយតាមអាមាត់គេថាធ្វើតាមបញ្ជាឧកញ៉ាអញ្ចឹងគេអត់យកច្បាប់មកធ្វើការទេគេយកបញ្ជាឧកញ៉ាមកធ្វើការ ទាំងចៅក្រុមទាំងព្រះអញ្ញាគឺធ្វើការផ្គាប់ចិត្តឧកញ៉ាគឺត្រូវយកយាយម្ចាស់ដីហ្នឹងយកទៅដាក់គុកនៅពន្ធនាគារនេះជាអំពើអយុត្តិធម៌មួយឥឡូវលោកយាយនឹងគាត់ឈឺគាត់ចាស់យើងដឹងស្រាប់ហើយកុំថាឡើយលោកយាយតែប៉ិនខ្ញុំនេះអាយុតាម50នេះក៏ឈឺដែរមានជំងឺដែរជំងឺនោះឈាមជំងឺនេះដែលត្រូវការទៀមទាការព្យាបាលទៀងទាត់ទៀងពេលវេលា ឥឡូវហ្នឹងគាត់អាយុ69ឆ្នាំគាត់មានជំងឺលើសឈាមគាត់ឈឺពន្ធនាគារអត់ហ៊ានទុកគាត់នៅក្នុងពន្ធនាគារទេសុខចិត្តយកទៅព្យាបាលនៅមន្ទីរពេទ្យសុំទៅព្រះអញ្ញាសុំទៅចៅក្រមដើម្បីសុំនៅក្រៅឃុំបណ្ដោះអាសន្នគេអត់ឲ្យទៀតមូលហេតុដែលគេមិនឲ្យដោយសារគេខ្លាចឧកញ៉ាខឹងនេះទី 1 ទី 2 ចេតនាគេប្រហែលជាគេចង់ឲ្យគាត់ស្លាប់នៅក្នុងគុកដើម្បីគេងាយស្រួលប្លន់យកដីតែម្ដងអត់មានអ្នកតវ៉ាទៀតទេ
កាលណាស្គតស្លាប់ទៅក្នុងគុកហើយគឺចប់ហើយដូច្នេះអត់មាននរណាមកតវ៉ាទៀតទេអញ្ចឹងបើដឹងតែគាត់ឈឺដាក់គុកទាំងឈឺតែម្ដងហើយខ្ញុំក៏មិនដឹងជួយគាត់មិនដែរខ្ញុំបានឲ្យមេធាវីខ្ញុំបានឲ្យសាច់ញាតិគាត់ខ្ញុំថាបើសិនជាចៅក្រមសាលាដំបងខេត្តព្រះសីហនុគេមិនឲ្យនៅក្រៅឃុំឲ្យរៀបចំពាក្យសុំមកសាលាតោឥឡូវព្រឹកមិញនេះសាលាតោគេបើកសំណាក ដើម្បីជំនុំជម្រះថាតើឲ្យលោកយាយខាត់កំលៀងនឹងអដែងបរោះម្នាក់ទៀតដែលគេចាប់ជាមួយគាត់នឹងនៅក្រៅឃុំឬត្រូវបន្តឃុំខ្លួនឥឡូវនេះចៅក្រមសួរសម្អាតគាត់មិនទាន់សម្រេចថាយ៉ាងម៉េចទេចាំមើលស្អែកឆាន់ស្អែកឬក៏យ៉ាងម៉េច លទ្ធផលយ៉ាងណាខ្ញុំនឹងជម្រាបបងប្អូនតទៅមុខទៀតប៉ុន្តែចំពោះមុខគឺម៉ោងនេះលោកយាយខាត់កំលៀងដែលជាម្ចាស់ដីគេចាប់ដាក់គុកនោះគេយកដីហើយគេចាប់ម្ចាស់ដាក់គុកទៀតនោះគឺគាត់កំពុងតែឈឺធ្ងន់ឈឺធ្ងន់មែនតើក្រុមគ្រួសារគាត់ព្រួយបារម្ភគាត់ខ្លាចការជាប់ពន្ធនាគារគ្មានការយកចិត្តទុកដាក់ព្យាបាលជាក់លាក់ជាប់លាប់អាចធ្វើឲ្យគាត់គ្រោះថ្នាក់បាត់បង់ជីវិត បើសិនជាលោកយាយខាត់កំលៀងស្លាប់នៅក្នុងពន្ធនាគារសួរថាតើចៅក្រមទទួលខុសត្រូវទេព្រះយ៉ាទទួលខុសត្រូវទេណ៎ណាទទួលខុសត្រូវយើងសួររមុខអ្នកណាទទួលខុសត្រូវបើសិនជាលោកយាយខាត់កំលៀងស្លាប់នៅក្នុងពន្ធនាគារចៅក្រមអ្នកឃុំអ្នកចេញលិការឃុំខ្លួនឬក៏ណ៎ណានេះគឺជាបញ្ហាមិនមែនរឿងចង់ចាញ់ចង់ឈ្នះទេរឿងដីធ្លីគង់តែដឹងទេថាណ៎ណាម្ចាស់ពិតប្រាកដ ກະຊວງດ້ານໃດគេមានជាស្ថាប័នជំនាញមួយគេនឹងធ្វើការស្រាវជ្រាវគេនឹងកំណត់បើថាដីនឹងបោះអង្ញាបោះអីយកចុះតែត្រូវតែដោះលែងគាត់ពីព្រោះគាត់អត់មានអ្នកទៅប្លន់ដីគេទេគាត់ទិញគេគាត់មានឯកសារយើងសំណូមពរឲ្យអាជ្ញាធរឲ្យតុលាការឲ្យចៅក្រមឲ្យព្រះអាជ្ញានឹងមេត្តាបើកភ្នែកមើលឯកសាររបស់គាត់ទិញដី កាលណាយើងអត់មើលសោះដឹងតែយកមនុស្សដាក់គុកអញ្ចឹងយើងសួរថាតើនីតិរដ្ឋវានៅកន្លែងណាណានីតិរដ្ឋនៅកន្លែងណាកាលណាបើប្រព័ន្ធយុត្តិធម៌នៅក្នុងស្រុកខ្មែរនៅតែបន្តភាពអយុត្តិធម៌បែបនេះទៅលើអ្នកទុនខ្សោយទៅលើប្រជាពលរដ្ឋតើមុខមាត់រដ្ឋាភិបាលទៅជាយ៉ាងណាមុខមាត់រដ្ឋាភិបាលទៅជាយ៉ាងណានេះគឺជាចំណុច ដែលប្រជាពលរដ្ឋមើលឃើញសពថ្ងៃគ្រាន់តែគេមិនហ៊ាននិយាយគេឈឺចាប់គេអត់ហ៊ាននិយាយគេឈឺចាប់គេអត់ហ៊ាននិយាយម្ដាយគេម្ដាយយើងគេយកដីបាត់ហើយគេចាប់យើងដាក់គុកទៀតយើងគិតមើលទៅ រឿងនេះគឺជារឿងអស់លោកយកគេមកលេងសើចយកប្រជាជនមកលេងសើចយកមកដាក់គុកដាក់ច្រវាក់តាមអំពើចិត្តដើម្បីផ្គាប់ចិត្តអ្នកមានលុយអត់យកចិត្តទុកដាក់ចំពោះប្រជាជនប្រជាជនគាត់មានតែដើរលួចឆក់ប្លន់ដីគេមកពីណាគាត់មានឯកសារកាន់កាប់ធំត្រូវរបស់គាត់ហើយយកគាត់ទៅដាក់គុក បើសិនជាគេយកមកឲ្យអស់លោកយកទៅដាក់គុកវិញថាគិតយ៉ាងម៉េចឥឡូវបើសិនជាគាត់វ័យក្មេងគាត់សុខភាពរំល្អយកទៅដាក់គុកវាមិនអីឥឡូវនេះគាត់ឈឺគាត់មានជំងឺដែលត្រូវការព្យាបាលជាក់លាក់នៅខាងក្រៅអត់ឲ្យគាត់នៅក្រៅឃុំទៀតសួរថាបើគាត់ស្លាប់ណ៎ណាទទួលខុសត្រូវតើត្រូវចាប់ចៅក្រមដាក់គុកវិញទេព្រោះចៅក្រមតែចេញលិការឃុំឃុំតាំងមនុស្សឈឺ ឃុំតាំងមនុស្សអីសួរថាតើតឡាការត្រូវជាប់គុកអត់ខ្ញុំសួរអ្នកច្បាប់ចៅក្រមដែលចេញដីការឃុំមនុស្សទាំងឈឺនេះពេលមនុស្សឈឺនឹងស្លាប់តើចៅក្រមជាប់គុកអត់បងប្អូនណាអ្នកច្បាប់ចេះសូមជួយពន្យល់ផងប៉ុនតនេគារាយការណ៍ហើយក៏មិនស្ដាប់ដឹងតែយកមនុស្សដាក់គុកដឹងតែមិនឲ្យចេញក្រៅឃុំរួចហើយមកលបប៊ីថាងឲ្យធ្វើលិខិតសុំទោសគេទៅ ឲ្យគាត់សុំទោសចោលវាអត់ត្រូវគេយកដីហើយគេប្លន់ដីយកទៅហើយគេចាប់ដាក់គុកទៀតរួចហើយគេឲ្យសុំទោសគេវាធ្វើអត់បានធ្វើអត់បានណ៎ណាបាត់បង់ដីតម្លៃរាប់លានដុល្លារហើយត្រូវទៅសុំទោសគេទៀត
áo lụa ấy lốp rương nơi của bông sao cứ rương chán à. Hai bật nạ lơ nơi bồng ngơi gần tao ớt vô chất tục đặt đọc ra ai nhà hả rương căn đã thông tư nơi của bông sao ai cục cường lên bàn ai cục cường lên bàn bị phố chung môn miên lối thua ấy xa một bơ chất nơi không phụ mà xác khách của bông sao thơ ta một bơ chất riêng tôi ta miên đằng ngay sọt được phân này miền tận ngay chăm để cho cúc đây thay kia mà do tới chai chai mà do tới chai chai đây mà đó nhóm bạn vô tha lột chai cắm thưa ca tam chứ bắp đừng có thưa ca tam mình chi hay bảo thưa tam chứ muốn là đại thế lục anh bạch sập bát đi lục anh sập bát nơi không là to mấy khla hay lụa ai thơ tam phía sống bót năng thế ọt chẳng thế nhóm của bông tam đàn cả lần này lục dây khách cầm liêng đại trời kia vô ta đã cốc giang ở dưới thì thô phần đây vô ta bát hai chắc mà cha đã cốc ở lời này mà cha chư xông nơi cài khô mặt ở nơi tiệt nhưng cất mơ đây đạp bây ơi mà cha slap nghe xua vô đây đây mà đong ọt nẹ to bà bà dương nơi tại thua ở cọn che còn tha lai xong rèn si mà nè thưa ở cọn bệnh đi bộ và trăng với trăm tự do pha đi bà dương thua ở cọn bệnh đi kiên coi trăm tự do pha đi ọt xong rèn si còn kia được bao nhiêu xe này tại bà dương thua là ô cầm tha lời xong đang si mình nè xong đang si mình liên nè có phải chơi chôn ọt con trô đây vì phố kê thái ca dứt thì thoa sẵn cung kê thái ca sẽ cái sọc mọc kê đây nơi không trông rù xa kê hay bà dương kiếp sẵn cắt phơi chất kê chạp kê đã cốc lúa chọc phân đây kê áo kê chọc cốc một chân là na kê nơi ban nó nát cái ruột khác hay đó là phê mà nư ruột lên bán tại anh để khăn sắp mà lưu rọt tháp bị bà hay rọt tháp bị bà xâm đạch để chỗ lúc khâm ta lúc khâm ọt bán xâm hẹn thế thằng giúp nó thay ngay tại phụ à màn trái ạc rõ bên đây là thưa ạc rõ lấy được thơ mạch nẹ khâm chê thật khâm tới à nẹ bóng pha anh chê thật bóng pha anh tới đôi vô sao mà nửa dụng chặt sắp ấy hay mình chỉ ngư ram rai cho luôn thế cho ta đã cục chân ấy dân cất mơ xóm ớt chân sẵn khâm lơ rọt màn tay cửa xuông cho tệ thoa chui bị nứt cả đằng này lục dây khát cầm liêng vì vô rương đi hát ấy bằng nhóm chè tập răng say bị buộc nhóm bỏ rõm khai tha bờ sân trên lục dây khát cầm liêng tay bàn slap nơi không bọn này kia rương tốt nơi cửa phong sao mày rương về thông hay mốc mốt một tháp bị bán ọt miên ấy do bàn dây gì mối thế bị phố khiêm xế dưỡng đi chiêng mà khai hay ọt miên là nay do chất tục đạo ở lời có chư căn là đón đạp tới bị mùi ngay tới mùi ngay bà con slap xua ra là tôi có thể con slap nóng cúc do kê do đây kê hai chắp kê đã cúc tiết kê chư ọt đọc lên kê tiết ọt ai kê đồ mơ chỉ ngư tiết dân kết mơ mơ ở cấp bân na hay là na cái con trâu dương thơ chăm chăm rư môi của kết thang ọ phạm và trang hay nom nơi chi xe lên đáy thứ tư chồng nom nơi thứ tư bỏ sân chỉ dương nom nơi cài cài và bọn cho thịt thoa sẵn cung nơi bàn miên xong ràng si phém liên nhé có ớt chân dương đây tại bà cái mình bán ớt xong đường xì của cha anh đây phù phía chân cái đó có ok hết nè chẳng tê
សូមឲ្យថ្នាក់ដឹកនាំមេត្តាជ្រាបករណីនៅកំពង់សោមនេះរឿងដីធ្លីចាប់មនុស្សដាក់គុកយកដីហើយចាប់មនុស្សដាក់គុកនេះមិនមែនជារឿងទូចទេហើយមនុស្សកំពុងតែឈឺនៅក្នុងគុកទៀតបើសិនជាមនុស្សនឹងងាប់តើមានរឿងអីកើតឡើងយ៉ាងទេខ្ញុំសូមនិយាយតែប៉ុណ្្នឹងវាតដែលពេកធ្វើបាបតែជន់ស្លូតត្រង់ជន់ទុនខ្សោយអង្គុយចាំតែរងគ្រោះ តែអាពួកមានលុយមានអំណាចស្អីក៏ត្រូវដែរអាដីអត់អីកសារក៏មានឯកសារអាដីខុសក៏ត្រូវដែរដីអត់មានអីក៏ត្រូវដែរក៏ត្រូវដែរដល់បោះប្រជាជនអាមានប្លង់រឹងហើយក៏ត្រូវដែរប្លន់យកឆៅៗយ៉ាងធ្វើម៉េចយកសំដីខ្ញុំទៅផ្សាយបន្តទៅបើសិនជាប្រព័ន្ធយុតិធធម៌សង្គមមិនត្រូវបានកែលម្អ ការអនុវត្តនយោបាយបោះរដ្ឋាភិបាលផ្នែកវិស័យកំណែតម្រង់ប្រព័ន្ធច្បាប់ប្រព័ន្ធយុត្តិធម៌នេះគឺបរាជ័យហើយប្រជាជនកាន់តែឈឺចាប់ទៅឈឺចាប់ទៅហឺហត់ណាស់ថ្ងៃមួយថ្ងៃទទួលបណ្ដឹងរឿងអស់ហ្នឹងយើងអត់មានភារកិច្ចយើងអត់មានភារកិច្ចអីធ្វើទេ បានធ្វើមកផ្សព្វផ្សាយបានធ្វើតាមនយោបាយអាវែកញែករឿងរ៉ាវខ្លះតែនិយាយម្សួលហ្នឹងគេប្តឹងគេថាយើងញុះញង់គេចាប់យើងទៀតប្រហែលអញ្ចឹងអញ្ចឹងបានថានិយាយម្ដងម្ដងប្រយ័ត្នណាស់បងប្អូនប្រយ័ត្នណាស់តែគេចាប់លែងឲ្យនិយាយគេចាប់ដាក់គុកជាប់ហើយ ចឹងទេខ្ញុំសូមមានមតិតែប៉ុណ្្នឹងទេហើយបើខុសត្រូវអីកុំប្រកាន់អាចមានមតិរិះគន់ខ្ញុំតាមរយៈខមមិនទាំងអស់នេះមកខ្ញុំសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាខ្ញុំរងចាំតាមដានមើលថាតើចៅក្រមសាលាអតូគេឲ្យលោកយាយខាត់កម្លៀងនៅក្រៅឃុំឬអត់ពីព្រោះឥឡូវម៉ោងនេះគាត់ពងឈឺធ្ងន់គាត់ត្រូវការនៅខាងក្រៅដើម្បីគាត់ថែទាំសុខភាពគាត់ព្រោះនៅក្នុងប៉ុនតនេគាយើងដឹងស្រាប់ហើយ គេមានម៉ោងគេមានពេលគេឲ្យចេញឲ្យចូលគេមិនចេះតែឲ្យយើងចូលមើលបានណាដូច្នេះចាំមើលចៅក្រមសាលាតោគេកាត់យ៉ាងណារងចាំមើលស្អែកកាន់ស្អែកតទៅទៀតពួកខ្ញុំតាមជួយគាត់ជាងមួយខែហើយតាមជួយគាត់ជាងមួយខែហើយចាំមើលមើលវាទៅដល់ណាទៀតពួកយើងអត់មានអំណាចយើងគ្រាន់តែជាអ្នកសារព័ត៌មាន គេមានអំណាចគេមានលុយគេអាចប្រើខ្មោចឲ្យកិនម្សៅបានដូច្នេះរឿងអីត្រឹមចៅក្រមរឿងព្រះញ្ញាអីគេព្រើមិនបានគេព្រើបានតែអ្នកដែលព្យាយាមធ្វើអាក្រក់សូមយាយម៉ៅកាច់បំបាក់ឲ្យក្លាប់ឡានងាប់អស់ទៅលោកយាយម៉ៅអាអ្នកធ្វើអំពើអាក្រក់ដាក់ប្រជាជនស្លូតត្រង់ហ្នឹងសូមឲ្យយាយម៉ៅបារមីយាយម៉ៅតាមផ្លូវជាតិលេខ 4 ហ្នឹង កាច់បំបាក់ក្លាប់ឡានឲ្យងាប់ទៅបាទអ្នកដែលធ្វើអាក្រក់ធ្វើបាបប្រជាជនឲ្យវាក្លាប់ឡានតាមផ្លូវជាតិលេខ4ទៅពួកយើងមិនដឹងធ្វើអីគេបានមានតំបន់ផ្លូវល្ងិតទៅកៃលោវាស័ក្តិសិទ្ធខ្លះទាញពួកអាអ្នកធ្វើបាបប្រជាជនហ្នឹងឲ្យវាក្លាប់ឡានងាប់ខ្លះទៅ យើងមិនដឹងធ្វើម៉េចមានតែបួងសួងចឹងឯងចឹងទេសូមអរគុណបងប្អូនទាំងអស់គ្នាម្ដងទៀតហើយសូមជម្រាបលាបាទ